ានតារាចម្រៀងល្បីល្បាញណាម្នាក់ដូចជាលោកឆោមប៊ុនយ៉ុងសម្រេចចិត្តបោះបង់កេរ្តិ៍ឈ្មោះនិងភាពហឺហាហើយជ្រកក្នុងព្រះពុទ្ធសាសនាដោយមិនខ្ចីចង់សឹកបែបនេះផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់ BN Productionក្នុងចំណោមតារាដែលធ្លាប់បានសាងគេឈ្មោះល្បីល្បាញតាមរយៈវិស័យសិល្បៈគេនៅតែមើលឃើញថាមានតែអតីតតារាចម្រៀងល្បីល្បាញលោកឆោមប៊ុនយ៉ុងប៉ុណ្ណោះដែលបួសជាសង្ឃនិងជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានយូរជាងគេលោកបានបួសតាំងពីគេឈ្មោះនៅល្បីល្បាញហើយគ្មានអ្នកណានឹកស្មានឡើយថាលោកអាចបន្តជីវិតជាអ្នកបួសបានយូរមកដល់ពេលនេះខណៈដែលលោកប្រកាសថាខូស៊ីផលិតផលបំពន់សុខភាពដែលរាងកាយត្រូវការជួយគ្រប់គ្រងជាតិស្ករជាតិខ្លាញ់ក្នុងឈាមសម្ពាធឈាមនិងអត្ថប្រយោជន៍ជាច្រើនទៀត AK7 ជាជម្រើសនៃសម្រស់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដ ESN Perfect Sunscreen ជាគ្រីមការពារកម្ដៅថ្ងៃតែមួយគត់របស់លោកអ្នកនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន ESNC Beauty Co Ltd.មជ្ឈមណ្ឌលកែសម្ផស្សអាយ៉ាមយូទីគ្លីនិកជំនាញបងខ្លាញ់សម្រាប់រៀងដោយដុកទ័រឯកទេសមកពីប្រទេសបារាំងផ្ដល់ជូនតម្លៃពិសេសត្រឹមតែ499ដុល្លារតែប៉ុណ្ណោះគម្រោងដីឡូ70ហិកតាខេត្ត01ជិតសាលាខេត្តត្បូងឃ្មុំទឹកភ្លឹងរត់ជាប់ផ្លូវ30ម៉ែត្រទំហំ 5x21 ម៉ែត្រតម្លៃត្រឹមតែ 4,500 ដុល្លារក្នុងមួយឡូអានទីតឡនមានលក់ឈុតមក 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Pay Skinគម្រោងបូរីនិងដីឡូក្រុមហ៊ុនសេងហានផ្លូវ41ជិតផ្សារថ្នល់តតឹងល្អបំផុតសម្រាប់ទិញទុករស់នៅឬទិញទុកលក់យកចំណេញលក្ខខណ្ឌបង់រំលោះងាយងាយទីតាំងល្អ DS Home Decor ឯកទេសបម្រើសេវាកម្មលាបថ្នាំផ្ទះខុនដូរបងអាគារឡាធានាទាំងគុណភាពនិងតម្លៃពិសេសផ្ដល់ជូនការប្រឹក្សាយោបល់ទាំងបច្ចេកទេសនិងតម្លៃដោយឥតគិតថ្លៃលោកបានបួសតាំងពីគេឈ្មោះនៅល្បីល្បាញហើយគ្មានអ្នកណានឹកស្មានឡើយថាលោកអាចបន្តជីវិតជាអ្នកបួសបានយូរមកដល់ពេលនេះខណៈដែលលោកប្រកាសថាប្រហែលជាបួសជារៀងរហូតព្រោះតែធ្វើឲ្យចិត្តស្ងប់ហើយលែងមានគំនិតប្រកួតប្រជែងដោយការនៅជាអ្នកសិល្បៈធ្លាប់តែបង្ហើរទឹកដមសម្លេងដ៏ពិរោះនិងធ្លាប់បង្ហាញភាពស៊ីវិល័យតែលោកអាចកាត់ផ្ដាច់នៅភាពស៊ីវិល័យទាំងនោះបានហើយធ្វើចិត្តបានស្ងប់ជាមួយនឹងព្រះធម៌ជាង10ឆ្នាំមកហើយដែលលោកឆោមប៊ុនយ៉ុងបានបោះបង់ជីវិតហឺហាទាំងស្រុងបែរចិត្តនិងកាយក្នុងផ្លូវព្រះធម៌ហើយធ្វើឲ្យអ្នកសិល្បៈនិងអ្នកគាំទ្ររាប់ម៉ឺននាក់ស្ងើចសរសើរព្រះតេជគុណឆោមប៊ុនយ៉ុងកំពុងរស់ក្នុងភេទជាសង្ឃយ៉ាងសាមញ្ញក្នុងកុដិដ៏កំសត់មួយកន្លែងស្ថិតនៅក្នុងវត្តកោះមេតាពោវងនៅក្បែរបរិយពេញហួតផ្លូវមុងរទ្ធីអ៊ីអន2ការសម្រេចចិត្តសាងផ្នួសនៅក្នុងពេលនោះលោកគ្រាន់តែបួសលាបំណន់និងដើម្បីលាងជម្រះភាពមងសៅដែលធ្លាប់ធ្វើឲ្យលោកមិនសប្បាយចិត្តប៉ុណ្ណោះប៉ុន្តែក្រោយពេលសាងផ្នួសបានមួយរយៈក៏បន្តនៅបួសជាសង្ឃមួយឆ្នាំហើយមួយឆ្នាំទៀតហើយបើទោះជាមានការលើកទឹកចិត្តឲ្យលោកលាព្រះភ្នួសដដែលហើយដដែលទៀតក៏លោកនៅតែបន្តបួសនិងហាក់សប្បាយចិត្តក្នុងភេទជាសង្ឃបើទោះជាមានការលើកឡើងថាបើលោកលាព្រះភ្នួសមិនថាការងារសិល្បៈនិងការងារផ្សេងៗក្រោមការជ្រោមជ្រែងពីអ្នករាប់អាននិងរងចាំទទួលដៃពីរព្រះតេជគុណឆោមប៊ុនយ៉ុងបានអះអាងថាលោកបួសជាសង្ឃតាំងពីចុងឆ្នាំ2012ឬដើមឆ្នាំ2013ហើយមកទល់ពេលនេះលោកគ្មានភាពនឿយណាយឬធុញទ្រាន់ក្នុងភេទជាសង្ឃនោះទេទុយទៅវិញគឺកាន់តែកក់ក្តៅនិងជ្រះថ្លាហើយមិនមានបំណងចង់សឹកមកលុកលាក់នឹងជីវិតជាឧបាសកដូចមុនឡើយជាង10ឆ្នាំដែលលោកបានផ្ដាច់ខ្លួនពីវិស័យសិល្បៈលោកគ្មានរំជើបរំជួលនឹងភាពរីចម្រើននៅក្នុងសម័យទំនើបនេះទេហើយរឹតតែគ្មានបំណងចង់ត្រឡប់មកកាន់ជីវិតដូចមុនដោយលោកបានចាត់ទុកថាលោកឆោមប៊ុនយ៉ុងដែលជាអតីតតារាចម្រៀងដែលមហាជនធ្លាប់បានស្គាល់កាលពីមុនគឺបានបាត់មុខពីលោកនេះហើយតែអ្វីដែលនៅជំនួសគឺព្រះតេជគុណឆោមប៊ុនយ៉ុងដែលសប្បាយក្នុងភេទជាសង្ឃនិងមើលឃើញតែផ្លូវក្នុងគន្លងព្រះពុទ្ធសាសនាព្រោះតែព្រះធម៌ធ្វើឲ្យព្រះអង្គស្ងប់ចិត្តជាក់ស្ដែង
đánh bà tôi chỉ khăn ông rồi dạp về trong cái rối mình nè xa là bà chưa chẳng bàn cho lăng từ thoái bằng công lốt đôi nè khăn bằng hai bị phiệp hư hả hai nè khăn bằng hai bị cao rít trong rơn đòi lại bị khí có bà đây cho cùng nơi tay mưa mình khởi thả nụ chí phần đài lốt trở từ lọc một đá nâng dô thả ca rùa chìa sóng mình tay sẽ bằng chốt nâng cài cứ bộ bình đòi sẽ đầy sốc nông phần chặt chiến bà thiếp nâng phê lợi bay lợi bánh mình rột dân tùm nớp mình bị là sẽ cầm sky tái chi vật bộ bình đòi ca bà cốt bà chênh nẹ quam trô chứa tràn sau xa đai mà chạp bọt ngay mừng cổ dưỡng đó là bài lập bài ngược nỉ bài chỉ ạc căn siêu phơi cùng pì thua tôn tính ba lầy lê bằng cam kể lại lục cấy tăng chất ngọc ngặt mình bật na sầm liệp bằng vẹt chặt chay hư há sôm trầm tài cà pia nia bằng chi vỗ ruột nước nông chi vật ngọc sọc hơi chỉ đặt la nâng sát snap bàn du dạng nỉ cây pì mình miên cùng rồng sắc lục thêm tiền an thá nâng bàn tỏ chui kiêng cò nhiệt nhộm đại an nát sầu lạnh lố ao trống bật bật sát snap tam rạ cá co sang sầm tập hòn nia nia nước nông tì aram đại lố cùng nữ nâng bàn tỏ tro trung nước nông vi sai mùi nỉ đau chất mê ta cả rồi ná nâng ngọc chi mùi ทัวนุพงกูเป็นเจ้าลูกชาวบนยงกือชี้อตัยตะดาราจำเรียงดอลใบมันเนี้ยกาปีอมลองชน้ำปีปวนเจียงลูกกือจิปโอนบังการระบบแนเนียงชาวชาววินนั่งจิบองเปล่าบังการระบบแนเนียงชาวนิมลได้สัตย์ใจชี้ดาราจำเรียงละใบกราวปีบัดมกปีวิทยศิลปะเชียงมวยตัวสวัสดิ์หมกนี้บัดจำเรียงจ้าจ้าระบาดโลกในตะเมียนเนี่ยจองจำเจ้าสดงบัดไงมงกลยิงคือในแต่ปีนิยมในขนมปิธีมงกลกาได้เมียนดาราจำนวนกร่อยเลิกยกหมกเฉียงทเวอ้อยอัตยตะกาได้ทลอบระบายระบายระบาดโลกในแต่ดาอารมระบาดมหาชนผลิตภัณฑ์บำบัดสกปรกในเรื่องกายเตื้อกาช่วยกระครองจิตสกอจิตคลังขนมเชียมสัมเปียเชียมนั่งอัฐประยาวจิตจันติด AK7 เชี่ยชมฤในสำหรับโลกเนี่ย AK7 น้อมลงเนื้อตะการเพียบจุกใจอย่างพึดประกอบ ESN Perfect Sunscreenเจียกริมกาเปียกำไรทั้งไงแต่มวยกุดระบะลูกเนี่ยน้อมโจลประดักหมกดอยกระหุน ESNC บยูทีโคเอลทีดีมาแช่มาดูกายสัมโพอายามอยู่ที่คลินิกจุ่มยิงบงคลังสำหรับเรียงได้ด็อกเตอร์ไอเต้หมกปีโปรเตสบารังประดอจุดนำลายปีเซตรำใต้บุญรอยกายสับปรำบุญนลาใต้ปนอกกุมร้องไดโลเจ็ดสับไฮตาเคสสมุยเจ็ดสลักไข่ตะบงขมมตัดเพลิงรถจวบเพลิงสามสมัยตำห้องปรำกลนังมาเผยมวยไม้ดำไล่ตรำแต่บุญป้อนปรำรอยดอลลาร์น้องมวยโลอันนี้ตลอดมีลุ้นชดวกมาเผยบุญเคโกลโฟนเลเลียบลุ้นนังบรรเลยทอมาเจ็ดมาเผยสกิดกุมรกบริงนังไดโลกรมหุ่นเซงฮันเพลิงสายสับมวยเจ็ดสาถนอลตะตึงและอ้อบำพอดสำหรับเต็งตกรูเนื้อรึเต็งตกลุ้ยกจำหนังและขันบองรมลวงเงี้ยที่ตั้งละดีเอสโฮมเดโกไอ้กเต้บำราเสวากรรมลิฟท์นำเตะคอนโดระบองอาเคียละเทนี้ทั้งคนเพียบนั่งดำไล่ปีเซ่ดอลจูนแก้ปรักษาโยบอลแต่งปัจจัยกเต้นั่งดำไล่ได้อัดกึศไล